សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះដែរគឺត្រឡប់មកជួបនាងខ្ញុំសាជាថ្មីម្ដងទៀតហើយបងប្អូនណាតែថ្ងៃនេះគឺសលេងផ្លៃតិចដោយសារតែផ្ដាសាយចាអញ្ចឹងទៅសលេងរៀងគួរតិចណាអធិស្ឋានបើសិនជាស្ដាប់បានបានទេផ្ទៀងស្ដាប់ទាំងអស់គ្នាណាជាមួយរូបមន្តធម្មជាតិមួយដែលបងប្អូនឮថាតែងតានិយមគាំទ្រជាមួយរូបមន្តធម្មជាតិរបស់នាងខ្ញុំរាល់រូបមន្តទាំងអស់ណាចាតកតងនឹងបញ្ហារូបមន្តថ្ងៃនេះគឺតកតងបញ្ហាផ្ទៃមុខទៀតហើយគឺ easy ហ្មងណាគឺថា easy ងាយស្រួលមែនតើឬថាគ្រឿងផ្សំគឺសុទ្ធតែមាននៅផ្ទះដរិចជាស្រាប់តែបងប្អូនដូចថាតែងតែទុកនៅក្នុងទូទឹកកកណាចាអញ្ចឹងថ្ងៃនេះដែរនាងខ្ញុំនឹងបង្ហាញពីរូបមន្តធ្វើគ្រីមត្រសក់ចាព្រោះថាផ្លែត្រសក់ដូចបងប្អូនដឹងហើយតែងតែដូចថាជួនកាលគាត់ចិតជាចំណិតយកមកបិទនៅលើផ្ទៃមុខរបស់គាត់ដើម្បីទុកផ្ទៃមុខរបស់គាត់ឡើងមានសភាពសម៉ត់ទន់ភ្លឺរលោងអីចឹងទៅចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចិតត្រសក់ធម្មជាតិសុទ្ធសតរត់គាត់ដូចថាខ្ជិលធ្វើច្រើនអីចឹងណាចាប៉ុន្តែនៅក្នុងថ្ងៃនេះវិញគឺនាងខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាពីរូបមន្តធ្វើគ្រីមត្រសក់ជូនបងប្អូនទាំងអស់គ្នាដោយនាងខ្ញុំបានប្រាប់ចឹងគឺ easy ហ្នឹងគឺថាងាយស្រួលធ្វើមែនតើណាចាអញ្ចឹងនាងខ្ញុំនឹងបង្ហាញជាមួយនឹងគ្រឿងផ្សំជូនបងប្អូនទាំងអស់គ្នាទីមួយគឺយើងមានផ្លែត្រសក់មួយចាយើងហូបខ្ចីចៃមកណាចាទី2គឺយើងមានជាមួយ aloe vera gel ចាហើយទី3គឺយើងមានជាមួយនឹងវីតាមីន E ពណ៌លឿងណាចាអូខេឥឡូវនាងខ្ញុំបង្ហាញជាមួយគ្រឿងផ្សំរួចរាល់ហើយហើយនាងខ្ញុំមុនពេលដែលនាងខ្ញុំធ្វើនាងខ្ញុំសូមជម្រាបជូនបងប្អូនតិចថាសម្រាប់គ្រឿងផ្សំតាមបែបធម្មជាតិធ្វើជាគ្រីមត្រសក់ផងណាគឺសម្រាប់អ្នកគាត់មានបញ្ហាផ្ទៃមុខរបស់គាត់ឡើងខ្មៅស្អាតហើយនឹងថាដូចថាស្នាមអុចខ្មៅខ្មៅជាប់នៅលើផ្ទៃមុខរបស់គាត់ណាដូចថាអុចខ្វាច់ខ្មៅគឺគាត់ធ្វើបានហើយព្រោះថាត្រសក់វាមានវាថាដូចជាវីតាមីនត្រជាក់មួយអញ្ចឹងយើងយកទៅបាត់ទៅលើផ្ទៃមុខធ្វើជាគ្រីមត្រសក់គឺវាល្អប្រសើរសម្រាប់អ្នកគាត់មានបញ្ហាផ្ទៃមុខរបស់គាត់ឡើងខ្មៅឡើងជាប់ឬមួយក៏ឡើងអុចខ្មៅនៅលើផ្ទៃមុខរបស់គាត់ផ្ទាល់តែម្ដងណាជាពិសេសនោះគឺនៅក្នុងរដូវក្តៅរបស់យើងនេះផ្ទាល់តែម្ដងគឺធ្វើទៅធានាថាមុខរបស់គាត់ឡើងត្រជាក់ឡើងសតែម្ដងណាចាអូខេឥឡូវនាងខ្ញុំនឹងបង្ហាញជូនពីរបៀបធ្វើទាំងអស់គ្នាជូនទៅបងប្អូនណាចាទី1គឺយើងយកកូនចានមកដូចជារាល់ដងអញ្ចឹងគឺអត់មានទៅណាទេគឺតែកូនចានណាទី2គឺយើងយកផ្លែត្រសក់នឹងមកយើងចិតក្បាលវាសិនមកណាចាហើយអត់ចិតជាមួយនឹងសបកអីគឺយើងយកទាំងសបកព្រោះថាត្រសក់រាល់ទៅខាងក្នុងមួយផ្លែត្រសក់គឺមានអត្ថប្រយោជន៍ទាំងអស់ទាំងគ្រាប់ទាំងសាច់ទាំងសបកណាចាអញ្ចឹងបន្តមកទៀតគឺយើងយកត្រសក់ហ្នឹងគឺយើងឈូសយកជាមួយផ្លែត្រសក់ហ្នឹងអូខេអញ្ចឹងឥឡូវយើងឈូសបានផ្លែត្រសក់ហើយយើងយកពាក់កណ្ដាលទៅណាចាបន្តមកទៀតគឺយើងយកកូនចានមួយទៀតយើងត្រងយកជាមួយទឹកត្រសក់របស់យើងយើងយកសម្រាប់ប្រត្រងដូចរាល់ដងដែលនេះខ្ញុំមកបង្ហាញអញ្ចឹងគឺយើងចាក់ចូលមកយើងត្រងយកតែទឹកត្រសក់បានហើយចានេះណ៎នេះខ្ញុំសូមជម្រាបជូនបងប្អូនថារូបមន្តនេះគឺងាយស្រួលធ្វើហើយនឹងគ្រឿងផ្សំក៏ងាយស្រួលដែរគឺនៅផ្ទះបងប្អូនគឺមានផ្ទាល់ខ្លួនហើយគឺបងប្អូនទុកទូទឹកកកខ្លាសេត្រូវប្រើការយើងញ៉ាំរងថ្ងៃណាដូចជាផ្លែត្រសក់អីចឹងហើយឡូវីតាជែបងប្អូនប្រកាសជាមាននៅតាមផ្ទះជាមួយនឹងវីតាមីនណាចាអញ្ចឹងត
ឹកសាស្ត្ររបស់យើងនឹងខ្ញុំមករំលែកចាក់មួយសាភីបាយនៅក្នុងនេះគឺបងប្អូនឃើញហើយមួយសាភីបាយចាបន្តមកទៀតគឺយើងលាយជាមួយនឹងអាឡូវេរ៉ាជែលចាអាឡូវេរ៉ាជែលគឺយើងត្រូវការប្រើចំនួនមួយសាភីចាមួយសាភីបាយរបស់យើងណាមិនមែនមួយសាភីកាហ្វេទេចាយើងដាក់មួយសាភីបាយមកនេះចាមួយសាភីបាយយើងចាក់ចូលជាមួយនឹងគ្រឿងរសក់ហើយយើងកូរឲ្យសព្វសាច់ចូលជាមួយរសក់ទឹករសក់របស់យើងហ្នឹងគឺឡើងខាប់ចឹងតែម្ដងណានេះគឺឡើងខាប់ចឹងតែម្ដងចឹងគឺសំខាន់គឺយើងត្រូវវាយជាមួយទឹកសក់ហើយនឹងគ្រីមម្លោយវិដាជែនឹងឲ្យចូលគ្នាសព្វសាច់តែម្ដងណានេះអូខេចឹងបន្តពីយើងធ្វើរួចរាល់ហើយចុងក្រោយគឺយើងដាក់ជាមួយវីតាមីនពណ៌លឿងហ្នឹងចំនួន2គ្រាប់ណាចាចំនួន2គ្រាប់យើងច្របាច់ចូលទៅហើយបន្តមកទៀតយើងកូរម្ដងទៀតណាឲ្យសព្វសាច់ជាមួយនឹងវីតាមីនពណ៌លឿងរបស់យើងវីតាមីន E ទឹកដោះគោហ្នឹងសព្វសាច់ចូលគ្នាហើយអញ្ចឹងគ្រីមរសក់យើងឡើងពណ៌សតែម្ដងណានេះដូចជាគ្រីមធម្មជាតិរបស់យើងគឺមានសភាពពណ៌សតែម្ដងណាឃើញឡើងខាប់ល្អមែនតើចាបន្ទាប់ពីយើងធ្វើអញ្ចឹងហើយគឺយើងត្រូវការកូនកែវមួយមកបែបបងប្អូនមាននៅផ្ទះរាល់ថ្ងៃជាប្រចាំទូចទូចហ្នឹងណាយើងយកកូនកែវហ្នឹងយើងជ្រក់ជាមួយគ្រីមរបស់យើងផ្ទាល់តែម្ដងណានេះយើងជ្រក់អញ្ចឹងមកហើយយើងចូលធ្វើតែម្ដងបានហើយធ្វើតែម្ដងយើងអាចខ្លាសេទុកបានរយៈពេល10ថ្ងៃណាយើងខ្លាសេទូតកឲ្យជាប់ចានេះបន្ទាប់ពីយើងធ្វើហើយយើងបិទកម្របអញ្ចឹងតើយើងខ្លាសេក្នុងទូតកទៅណាហើយអ្វីដែលចំណាយពេលដែលយើងធ្វើឥឡូវនាងខ្ញុំសូមណែនាំជួបបងប្អូនបន្តិចណាមុនពេលដែលយើងធ្វើគឺយើងលុបលាងមុខរបស់យើងឲ្យស្អាតយើងអាចធ្វើថ្ងៃត្រង់ក៏បានឬមួយក៏ពេលយប់ក៏បានដែរក្នុងពេលថ្ងៃត្រង់ហ្នឹងគឺវាក្តៅខ្លាំងអាកាសធាតុគឺក្តៅខ្លាំងមែនទែនអញ្ចឹងយើងអាចយកជាមួយគ្រីមទឹកសក់របស់យើងយកមកម៉ាស្សានៅលើផ្ទៃមុខរបស់យើងចំនួន1នាទីទៅ2នាទីហើយយើងគឺយើងទុកចោលទៅឥឡូវនាងខ្ញុំសូមប្រាប់ពីរបៀបប្រាប់ប្រាស់វិញម្ដងណាចាទី1គឺយើងយកជក់របស់យើងមកហើយយើងយកជាមួយគ្រីមហ្នឹងយកមកលាបនៅលើផ្ទៃមុខរបស់យើងពេលដែលយើងលាបរួចអូត្រជាក់ចាត្រជាក់មែនតើណាចានេះយើងយកមកលាបថាតាំងពីលើថ្ងាសរបស់យើងរហូតដល់ធ្ពាល់ហើយនឹងចង្ការរបស់យើងណាចានេះយើងលាបចឹងមកងាយស្រួលមែនតើណាបងប្អូនហើយនិយាយទៅគឺល្អប្រើខ្លាំងណាព្រោះថានេះដែរគឺទឹកសក់វាមានសភាពភាពត្រជាក់វីតាមីនច្រើនហើយយើងដាក់ជាមួយឡូវេរ៉ាជែលទៅគឺត្រជាក់ផ្ទៃមុខមែនទែនវាសម្រួលផ្ទៃមុខរបស់យើងឲ្យទន់រលោងហើយសំខាន់គឺជួយផ្ទៃមុខរបស់យើងសមកម៉ាត់ជាមួយនឹងស្នាមដែលគាត់ខ្មៅខ្មៅនៅលើផ្ទៃមុខរបស់គាត់ផ្ទាល់តែម្ដងណានេះនាងខ្ញុំរៀបរួចរាល់ហើយឃើញទេបងប្អូនឃើញទេឡើងភ្លឺរលោងតែម្ដង
ហើយពេលដែលយើងប្រើទៅយើងទៅអារម្មណ៍របស់យើងស្រស់ថ្លាមែនតើណាចាអញ្ចឹងបន្ទាប់ពីយើងលាបរួចរាល់នៅលើផ្ទៃមុខរបស់យើងរួចរាល់ហើយគឺយើងគេងសម្រាកទៅបងប្អូនណាដែលគាត់ទំនេរពីការងាររកស៊ីឬមួយក៏ចេញពីរៀនឯងបងប្អូនណាដែលគាត់ចេញពីរៀនសិក្សាអញ្ចឹងទៅគាត់អាចប្រើជាមួយនឹងគ្រីមត្រសក់នេះរួចរាល់ហើយក៏គាត់គេងសម្រាកថ្ងៃត្រង់ណាពេលដែលគាត់ងើបឡើងគាត់អាចលុបលាងមុខរបស់គាត់បានប៉ុន្តែសម្រាប់តែគាត់ចង់ប្រើពេលយប់វិញមុនពេលដែលគាត់រៀបគេងហ្នឹងគាត់មួយទឹករួចរាល់ឲ្យស្អាតហើយគឺគាត់យកជាមួយគ្រីមត្រសក់ហ្នឹងយកមកលាបនៅលើផ្ទៃមុខរបស់គាត់ហ្នឹងទុកឲ្យស្ងួតនៅក្រោមសិនតិចហើយគឺគេងទោភ្លឺតែម្ដងណាមិនបាច់លាងមុខចេញទេគឺគាត់ប្រើប្រាស់រួចហើយគឺគាត់លេគេងទោភ្លឺទៅហើយព្រលឹមឡើងយើងអាចលុបលាងមុខជាមួយហ្វូមរបស់យើងដែលយើងប្រើរាល់ថ្ងៃជាប្រចាំហ្នឹងជាការស្រេចហើយចាគឺអត់មានអីប្រមាទទេណាគឺងាយស្រួលធ្វើមែនទែនហើយក្នុងមួយអាទិត្យគឺបងប្អូនអាចធ្វើបានជារៀងរាល់ថ្ងៃគឺអត់មានប្រកាន់ថាធ្វើមួយថ្ងៃខាន2ថ្ងៃអី3មួយអាទិត្យ3ដងគឺអត់ទេណាអាចធ្វើបានជារៀងរាល់ថ្ងៃព្រោះនេះដែរគឺជាហៅថាគ្រីមចាហៅថាគ្រីមណាគឺអត់មានប្រកាន់ថ្ងៃទេអាចធ្វើបានជារៀងរាល់ថ្ងៃឲ្យតែបងប្អូនអាសាមានទំនេរមានពេលទំនេរធ្វើនិយាយទៅទទួលបានផលធ្វើស្បែកមុខរបស់យើងត្រជាក់មានសំណើមម៉ត់ទន់ភ្លឺរលោងជាពិសេសគឺជួយស្បែកមុខរបស់យើងភ្លឺថ្លាតែម្ដងណាចាអ្នកដែលគាត់មានបញ្ហាស្បែកមុខគាត់ខ្មៅស្បែកមុខរបស់គាត់ឡើងអត់ខ្មៅច្រើននៅលើផ្ទៃមុខមានសភាពដូចថាស្បែកមុខរបស់គាត់ឡើងជាមួយទៅសៃក្រហមខំសៃស្ដើងអីហើយត្រូវជាមួយកម្ដៅថ្ងៃក្ដៅខ្លាំងគឺគាត់អាចធ្វើបានសំខាន់នោះគឺគាត់ធ្វើទៅកាន់តែស្រស់ស្រាយបន្ថែមទៀតផងដែរណាចាកុំភ្លេចជាមួយគ្រីមត្រសក់របស់យើងត្រសក់តាមបែបធម្មជាតិចាអូខេអញ្ចឹងជាមួយរូបមន្តតាមបែបធម្មជាតិថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេងាយងាយស្រួលស្រួល easy easy អញ្ចឹងបងប្អូនកុំភ្លេចធ្វើទាំងអស់គ្នាដើម្បីទទួលអារម្មណ៍ស្រស់ស្រាយសំខាន់នោះគឺទទួលបានស្បែកមុខស្រស់ស្អាតផងដែរណាគេហៅថាស្អាតស្អាតតាមណានោះចាអធិស្ឋានដោយសារតាមរយៈនេះគឺយើងរវល់តិចខានចេញជាមួយវីដេអូអញ្ចឹងក៏កុំភ្លេចបងប្អូនជួយ share បានច្រើនច្រើនផងហើយកុំភ្លេចជួយ like subscribeជានឹងសេជាមួយនឹង channel Mitchell Creed របស់នេះខ្ញុំមកកាន់តែច្រើនផងដែរណាចាអញ្ចឹងបងប្អូនណាមួយទៀតនឹងខ្ញុំសូមជម្រាបជូនថាបងប្អូនណាត្រូវការកម្មងជាមួយលេជាមួយម្សៅជាមួយនឹងផលិតផលរបស់នេះខ្ញុំគ្រឿងខាត់ស្បែកសរុបលាបខ្លួនអីអញ្ចឹងគឺមាននៅក្នុង stock ទាំងអស់បងប្អូនអាចធ្វើការកម្មងបានណាកម្មងភ្លាមដឹកជញ្ជូនភ្លាមៗតែម្ដងសម្រាប់អ្នកនៅភ្នំពេញនិងសម្រាប់អ្នកគាត់នៅខេត្តឬគាត់អាចធ្វើការកម្មងឲ្យវេសេវាលុយមុននឹងខ្ញុំនឹងដាក់អាវ៉ាន់ជូនទៅពួកគាត់តែម្ដងចា៎អូខេអរគុណបងប្អូនជាចុងក្រោយជូនពរបងប្អូនទាំងអស់គ្នាទទួលបានសម្រាប់សាស្ត្រទាំងអស់គ្នាបាយបាយ